vô sạch rầy hàng về sàng chân tới vô sạch bột rửa nông trường lắm miên vô sạch rầy miên miết miên rụng đen dương hàng việt tôi chân máu đầm bầy ao vì nghe ruột bột bị chập lạt áเครื่องយើងបានបុកមុននេះឥឡូវរួចរាល់ហើយក្នុងគ្រឿងហ្នឹងមានត្រូវមានស្លឹកក្រូចសើចមួយទៀតបើមានស្លឹកក្រូចសើចដាក់វាបុកជាមួយគ្នាមកហើយនេះមកពីអត់ចូលចិត្តក្លិនស្លឹកក្រូចសើចបានអត់ដាក់អានេះម្ទេសក្រៀមម្ទេសក្រហមយកវាមកត្រាំទឹកត្រជាក់ក៏បានត្រាំទឹកក្តៅក៏បានសំខាន់ហើយមកក្រៀមបែបយកគ្រាប់ឲ្យស្នូលទៅណាហើយតាក់វាក្តៅហាខាងពេកនេះម្ទេសក្រៀមគេហៅម្ទេសឆ្អើរក៏បាននេះប្រហុកតាមចំណូលយើងដាក់តាមចំណូលចិត្តដាក់នេះដាក់ច្រើននេះសាច់ជ្រូក3ចូលយើងសូវចូលចិត្តធុំស្អុយប្រហុកតិចបានអូខេឥឡូវយើងចាប់ដើមយកទាំងអស់នេះទៅចិញ្ច្រាំចូលគ្នាបានមកល្អហើយដូចជាការស្រេចយើងចាប់ដើមទៅវគ្គបន្តតាមដានទាំងអស់គ្នាហាមចាក់ចែងពីវីដេអូនេះតោះតាមមើលទាំងអស់គ្នា
យើងប្រើខ្លាញ់ជ្រូកក៏បានប្រេងឆាក៏បានឥឡូវយើងចាប់ផ្ដើមរំលីងគ្រឿងខ្លាញ់យើងរៀងក្តៅហើយអត់ចូលចិត្តយើងដាក់ចូលទៅសខាងក្រៅទៀតទេព្រោះយើងមកដាក់ក្នុងគ្រឿងហ្នឹងហើយខ្លាញ់យើងរំលែងគ្រឿងហ្នឹងឲ្យវាឈ្ងុយមកឲ្យវារៀងឈ្ងុយមកចាំដាក់សាច់ចូលឥឡូវចាប់តាមក្លិនឈ្ងុយតិចៗមកហើយអូខេដាក់សាច់ចិញ្ច្រាំមុននេះមកចូលបញ្ចូលគ្នាមកដាក់ទីដូងចូលបន្តិចក្លិនឈ្ងុយមកបដាហើយដល់ឈ្ងុយមកពណ៌ឡើងស្អាតផងហើយដាក់ទីថែមដាក់តាមរាវចង់ញ៉ាំរាវដាក់ទីរៀងច្រើនទៅចង់ឆាប់ដាក់ទីល្ងបានហើយតាមចំណង់ចំណូលចិត្តដែលយើងចូលចិត្តញ៉ាំទីអំពិលទុំយើងចង់មានជាតិជូរដាក់អំពិលទុំចូលយើងកាត់អូខេឥឡូវយើងចាប់ផ្ដើមភ្លក្សកាត់ត្រៃជូរអីប៉ុណ្ណាបដារសជាតិឆ្ងាញ់អូល្មមហើយជូរល្មមផ្អែមប្រៃក៏ល្មមដែរមកឆ្ងាញ់មកយើងចូលចិត្តផ្អែមយើងថែមស្ករបន្តិចទៀតទៅចូលចិត្តប្រៃថែមទឹកត្រីអូខេអូយទំនងណារបស់សំខាន់មួយទៀតគឺខ្សែខ្ចីចូលចិត្តញ៉ាំណាខ្សែខ្ចីខ្សែពណ៌ឡើងត្រាស់ខ្មងបងអូខេយើងតាមញ៉ាំត្រៃទៀតយើងដាក់ខាងបានមានត្រៃសម្រាប់ជំនួសអូចំណូលណាអូខេឥឡូវសុំភ្លក់មួយសិនអូយចំណូលណាហាមដាក់មាត់ណាអូខេ តាមម្ចាស់ហើយអរគុណសម្រាប់ការតាមដានទស្សនាក្នុងវីដេអូមួយនេះជួបគ្នាក្នុងវីដេអូក្រោយ